យើងបដូររឿងឯងយើងត្រូវដឹងថាព្រៃរបស់យើងនេះវាជាប់នឹងមាត់សមុទ្រទឹកឡើងគឺទឹកប្រៃពេលដែលទឹកជោទឹកប្រៃវាចូលមកហើយដល់ពេលទឹកនេះទឹកប្រៃវាចេញថាទឹកសាបគឺធ្លាក់មកអញ្ចឹងឥឡូវនេះគម្រោងធ្វើទំនប់ពហិរដែលស្ថិតនៅក្នុងគម្រោងវារីអគិសនីកំចាក្នុងទំនប់ទី1ទំនប់ទី2ហើយក្រោមទំនប់នេះទីតាំងគម្រោងទំនប់ពហិរមិនតាន់តើត្រូវបានសាងសង់ទេមិនតាន់ត្រូវបានសាងសង់ទេសួរអាយដាមចោលប្រសិនអំបាញ់វិញគឺគម្រោងនេះថាក្រសួងឧស្សាហកម្មទៅលាក់ទៅឲ្យបរិស្ថានបរិស្ថានទៅលាក់ទៅឲ្យក្រសួងឧស្សាហកម្មប៉ុន្តែខ្ញុំមិនខ្វល់ថាអ្នកណាត្រូវធ្វើអ្នកណាមិនត្រូវធ្វើទេខ្ញុំដឹងថាត្រូវតែធ្វើទៅនោះនេះឲ្យបានត្រូវធ្វើទៅនោះនេះឲ្យបានបើមិនដូច្នោះទេអ្នកកពតនឹងផឹកទឹកប្រៃនៅពេលកមុកនេះបើទោះបីជាមានម៉ាស៊ីនសម្រាប់កែច្នៃនេះក៏ដោយក៏ប៉ុន្តែស្រាប់តែចៃដន្យណាមួយបែរជាទឹកជូរវាមកខ្លាំងជុលវារុញហួសទៅជូរទៅដល់តំបន់ដែលយើងត្រូវបូមទឹកទម្លាក់មកអញ្ចឹងអ្នកកពតរបស់យើងត្រូវតែផឹកទឹកប្រៃហើយអញ្ចឹងទេអាដាមទីសរនដៃចំប្រសិទ្ធត្រឡប់ទៅវិញដឹកនាំការប្រជុំភ្លាមខ្ញុំបកគលតួនាទីឲ្យដឹកនាំការប្រជុំដើម្បីថាអ្នកណាត្រូវទទួលបន្ទុកធ្វើអ្នកណាត្រូវទទួលបន្ទុកធ្វើតើក្រសួងឧស្សាហកម្មឬក្រសួងបរិស្ថានហើយច្បាស់នៅកន្លែងហ្នឹងហើយប្រសិនបើអ្នកទាំងពីរនោះមិនត្រូវគ្នាខ្ញុំអរិយាហើយក្រសួងឧស្សាហកម្មនិងសិប្បកម្មធ្វើផ្ទាល់ដោយយកក្រសួងធនធានទឹកយកមកធ្វើតែម្ដងហើយថវិកាវាមិនចំណោទទេអាប៉ុណ្ណឹងនោះមែនអាប៉ុណ្ណឹងនោះយើងប្រើប្រាស់ថវិកាវិនិយោគផ្ទាល់របស់យើងហើយប្រសិនបើថវិកានោះត្រូវបាត់បែងចែករួចអស់ហើយយើងប្រើចំពោះបន្តបែងចែកអាយ៉ាព្រោះលឺថាតម្លៃប្រហែលជា1លានដុល្លារប៉ុណ្ណឹងហើយ1លានដុល្លារហើយនេះអស់ចាហើយអញ្ចឹងស្ថានភាពមិនខ្វះលោះបែបនេះគឺអត់បានទេអញ្ចឹងត្រឡប់ទៅវិញត្រូវចាប់ប្រើប្រជុំចាប់ប្រើប្រជុំហើយបានច្បាស់ប៉ុន្តែទោះបីក្រសួងបរិស្ថានក៏ដោយក្រសួងឧស្សាហកម្មក៏ដោយក្រសួងក្រែនិងធម្មពលក៏ដោយมันគួរធ្វើឲ្យខូចមុខមាត់ដោយសារតែខ្លួនមិនបានបំពេញកាតព្វកិច្ចធ្វើបន្ទុកពុករីព្រោះបន្ទប់ពហិរនេះវាត្រូវតែធ្វើទៅនៅពហិរមួយដើម្បីប្រយ័ត្នតម្កល់ទុកនៅខាងលើសម្រាប់យើងបូមអាហ្នឹងផលប្រយោជន៍ទី1គឺទុកដើម្បីយើងបូមយកមកផ្គត់ផ្គង់អានេះយកមកផ្គត់ផ្គង់អានេះប៉ុន្តែផលប្រយោជន៍មួយដែលសំខាន់មួយទៀតគឺទប់ស្កាត់កុំឲ្យទឹកប្រៃចូលទៅក្នុងកន្លែងដែលយើងត្រូវបូមទឹកដូច្នេះចំណុចនេះជាចំណុចត្រូវមើលឲ្យច្បាស់ត្រូវមើលឲ្យអស់ចឹងរដ្ឋមន្ត្រីទាំងប្រមាណទៅប្រជុំគ្រាអញ្ចឹងដាក់ឲ្យអាដាមទីសរដ្ឋមន្ត្រីចោះប្រសិទ្ធដឹកនាំឲ្យអាដាមស៊ុយសែនដឹកនាំឲ្យអាដាមសៃសមាធ្វើការប្រជុំបន្តរួចឲ្យរាយការណ៍ក្រុមបើអ្នកទាំងពីរនេះ
ឥឡូវថាលុយនឹងបានយកមកហើយតែមួយឆ្លើយដាក់មួយមួយឆ្លើយដាក់មួយបើសិនជាយ៉ាងដូចទៅអញ្ចឹងទៅហើយម្ចាស់គម្រោងគឺក្រសួងឧស្សាហកម្មនិងសិប្បកម្មឯអ្នកអភិវឌ្ឍគម្រោងការនេះគឺយកក្រសួងទៅទៀតទឹកគេមានបទពិសោធន៍ក្នុងការធ្វើគេមានបទពិសោធន៍ក្នុងការធ្វើព្រោះដែលគេចមិតមិនមានសមត្ថភាពធ្វើទេមកគេចមិតធ្វើបានតែអាគារធ្វើបានតែអាគារធ្វើបានស្ពានធ្វើបានស្អីស្អីហ្នឹងតែគេហៅថាវិស្វកម្មនៃជួសែនគឺថាអត់មានសមត្ថភាពធ្វើអានឹងទេអញ្ចឹងធ្វើអានឹងគឺសមត្ថភាពរបស់ក្រសួងធ្វើទៅទៅអញ្ចឹងត្រូវចាប់ប្រើពីឥឡូវដើម្បីជៀសវាងនៅផលវិបាកទី1ខ្វះខាតទឹកដោយសារយើងអត់បានតម្កល់វាហូរទៅអស់អញ្ចឹងទេបើទោះបីជាអានេះយ៉ាងបីក៏ដោយបើសាច់ទៅអត់មានបូមអត់មានទឹកបូមមកកន្លែងហ្នឹងធ្វើម៉េចទៅចាំវាមានទឹកឯណាសម្រាប់បូមអានឹងគឺជារឿងចំណុចខ្សោយរបស់យើងមួយហើយចំណុចខ្សោយទី2បើសិនជាអានឹងទឹកសម្បត្តិនេះវហូចូលទៅក្រៅនឹងយើងតែយើងបូមទឹកប្រៃយកមកយើងតែកពតនៅតែអត់ទឹកដដែលទឹកអត់ទឹកដដែលទឹកអូខេអញ្ចឹងអានឹងចំណុចទី1ដោះស្រាយជាលះហើយខ្ញុំមិនចាំបាច់តានេះទេហើយរឿងលុយត្រឹមបលៀន2លានអីបើអត់អីទេដាក់នៅក្នុងគម្រោងគេហៅថាការវិនិយោគផ្ទាល់វិនិយោគត្រង់ទៅឲ្យក្រសួងឧស្សាហកម្មរៃនឹងថាពលប៉ុន្តែរៃរកថាក្រសួងដែរឧស្សាហកម្មនិងសិប្បកម្មក៏ប៉ុន្តែខ្ញុំដឹងអំពីសមត្ថភាពរបស់អ្នកណាប្រកែកអ្នកណាថាធ្វើបានគឺក្រសួងធនធានទឹកជាអ្នកធ្វើអានឹងចេញមុខធ្វើតែប្រកទៅដើម្បីប្រមូលគ្រឿងចាស់ធ្វើបុកអានឹងធ្វើអានឹងធ្វើឲ្យបានគម្រោងការនេះល្អពេកពុនសម្រាប់អ្នកកពតខ្ញុំធ្លាប់រស់នៅខេត្តកពតទីរួមខេត្តកពតហ្នឹងខ្ញុំយល់បាទទឹកសមុទ្រពេលខែវស្សាអាប្រែកនៅទីរួមខេត្តកពតហ្នឹងវាធ្លាក់ពីទឹកឈូមកហ្នឹងអាហ្នឹងសាបតាទឹកភ្លៀងវាបុកធ្លាក់មកវារុញទៅវាសាបតែនេះអាខែប្រាំងនេះខែប្រាំងនេះវាអត់មានអាទឹកភ្លៀងរុញមកទេក៏ប៉ុន្តែអាទឹកសមុទ្រវាចូលឡើងសមុទ្រខែប្រាំងចូលខ្ពស់អញ្ចឹងអាផ្ទៃប្រែកហ្នឹងវាទៅជាទឹកភ្លៀងសាបផងប្រៃផងចូលគ្នាហើយមនុស្សយើងបរិភោគអត់បានទេបាទអញ្ចឹងយើងគ្រប់ត្រួតការបង្កើតទំនប់បង្ហៀមួយដោយធ្វើការសិក្សានិងវាស់ស្ទង់អំពីកម្រិតអតិបរមានៃការឡើងចំនួនទឹកសមុទ្រវាឡើងខ្ពស់ប្រហែលប៉ុន្មានធ្វើឲ្យលើសវា2ម៉ែត្រដូច្នេះផ្ទៃខាងលើនៃទំនប់បង្ហៀនោះ 100% គឺជាទឹកសាបអញ្ចឹងมันខ្វល់ថាខែប្រាំងខែវស្សាស្អីទេមនុស្សខេត្តកពតនឹងមានទឹកសាបប្រើប្រាស់បបោល្អណាកំណត់ព្រួយផ្ដើមរបស់សម្ដេចនាយកខ្ញុំបាទសូមគាំទ្រមិនមែននិយាយត្រពងឬមួយក៏ស្អីទេក៏ប៉ុន្តែកំណត់នេះគឺល្អមែនតើយើងទទួលយកបាទ
មើលមានបងប្អូនណាអ្នកនៅមានអ្នកនៅក្នុងទីរួមខេត្តកពតទេទទួលយកបានទេហើយលុយត្រឹម1លាន2លានដុល្លារគួគប់បីតែគួគប់បីតែធ្វើឲ្យបានយើងបានចាប់អារម្មណ៍នឹងអស់លោករដ្ឋមន្ត្រីមួយចំនួនចង្អុលមុខគ្នាម្ដងថាក្រសួងនេះម្ដងថាក្រសួងនោះយើងមិនចាប់អារម្មណ៍ទេក៏ប៉ុន្តែយើងចាប់អារម្មណ៍ត្រង់ថាសម្ដេចលោកបាននិយាយថាត្រូវតែធ្វើឲ្យបានត្រូវតែធ្វើឲ្យបានពីព្រោះរឿងនេះវាជារឿងចាំបាច់យើងឯកភាពចំណុចនេះមួយគឺឯកភាពបងបាទខ្ញុំចាប់អារម្មណ៍ព្រឹកមិញគឺរឿងនេះរឿងវាសនាធំធេងណាដែលជាច្រើនសម័យកាលហើយសំបីតែអាពួកអាពតក៏វានឹកមិនឃើញដែរសម័យណាក៏នឹកមិនឃើញវិធីដែលលោកយុរ៉ាន់តៃហ៊ុនសែនលោកមានប្រសាសន៍មិញហើយវាធ្វើឲ្យយើងនឹកឃើញរឿងដែលយើងលើកបញ្ហាធ្វើទំនប់បង្ហៀដែរនេះនៅអាកោះពេជ្រនេះដល់តែយើងឮសម្ដេចលោកលើកពីរឿងនៅកពតយើងនឹកឃើញអារឿងការធ្វើទំនប់បង្ហៀនៅកោះពេជ្រនេះយើងនឹងអាចមានទឹកពេញព្រៀបដៃទន្លេបាសាក់នេះចន្លោះកោះពេជ្រនឹងទីក្រុងភ្នំពេញបងប្អូនមានចាំទេគម្រោងនេះល្អណាស់តែមកទល់នឹងម៉ោងនេះយើងអត់ទាន់ដឹងថាតើខាងកោះពេជ្រគេធ្វើអីតែបើសិនជាធ្វើតាមដូចអ្វីដែលអង្គប្រុសប្រាយយើងលើកការធ្វើទំនប់បង្ហៀខែវសាឲ្យឯងហូរកាត់មកចូលខែប្រាំងឲ្យឯងសុតចុះទៅទន្លេទៅក៏មិនតែទឹកនៅពេញទឹកនៅពេញអូខេបងប្អូនឯកភាពណាហ្នឹងហើយឥឡូវចូលដល់រឿងមួយទៀតបាញ់មិញយើងនិយាយពីរឿងទឹកឥឡូវនិយាយរឿងភ្លើងម្ដងអាភ្លើងហ្នឹងគេម្សិលមិញម្សិលមួយថ្ងៃហ្នឹងយើងបានលើកហើយថាមានអាចង្រៃណានោះអ្នកវិភាគមួយណានោះវាលើកឡើងថាហេនិយាយម្សិលមិញបាទវាលើកឡើងថាការទៅជួលនាវាម៉ាស៊ីនភ្លើងរបស់ប្រទេសទូគីយកមកប្រើគឺជាលេសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីអាចពង្រីកនិងធ្វើបន្ថែមវារីអគិសនីឥឡូវស្ដាប់ប្រសាសន៍លោកហាក់ដូចជាឌឺដងបន្តិចហើយក៏ប៉ុន្តែខ្ញុំជឿថាលោកមិនធ្វើដល់ម្លឹងពេកទេគ្រាន់តែជាភាសាអ្នកនយោបាយលោកថាបរមមកឃើញក៏ប្រើពាក្យហ្នឹងណាបើរមមកឃើញអាអ្នកវិភាគហ្នឹងឲ្យតកាត់ភ្លើងឯលែងប្រើតែមកហ្នឹងមើលឲ្យវាមិនដែរឯងយីអានេះរដ្ឋាភិបាលប្រឹងប្រែងទៅជួលតាំងពីទូគីមិនមែនចិត្តឯណាបោលនាវានឹងពីទូគីមកដល់ភ្នំពេញវាមិនមែនចាយពេលតិចទេវាឆ្លៀតរកចន្លោះបាយបហាបានទៀតនេះស្ដាប់អពីវរៈហើយប្រជាពលរដ្ឋសັດសោមភ្លើង
ប៉ុន្តែអាចចង្រៃខ្លះនិយាយចឹងថាថ្ងៃនេះទីទៀតទៅបើសល់មិនជីគេអាចចង្រៃទៀតវាទៅវិភាគវាវិភាគថាធ្វើឲ្យដាច់ភ្លើងលោកអរសាធ្វើឲ្យដាច់ភ្លើងដើម្បីយល់លេះបង្កើតវ៉ារីអគ្គិសនីចូលបាយវិភាគអញ្ចឹងហើយមកខ្លាចផ្ទះបាញ់ទៅអីងោគេកំពុងតែដោះស្រាយបញ្ហាភ្លើងឯងថាហ៊ុនសែនលោកហ៊ុនសែនធ្វើឲ្យដាច់ភ្លើងវាទៅជាអញ្ចឹងបង្កើតលេះធ្វើវ៉ារីអគ្គិសនីថ្មីប្រយ័ត្នផ្ទះបាញ់ណាឥឡូវផ្ទះអក្រក់អក្រីណានិយាយខុសតំណងអ្នកឯងនិយាយខុសមូលបកាច់ខ្ញុំអត់មានអីនិយាយទេផ្ដាល់ក៏មិនប្រល់គឺស្បត់យកបងស្បត់យកបងមនុស្សក្នុងការដឹកនាំប្រទេសលំបាកណាស់ណាគិតសពគិតគ្រប់ក្នុងពេលដែលប្រជាជនខ្វះទឹកត្រូវធ្វើយ៉ាងម៉េចក្នុងពេលដែលប្រជាជនខ្វះអគ្គិសនីប្រើប្រាស់ត្រូវធ្វើយ៉ាងម៉េចអពីវរិលអពជាបរតយកប្រសិទ្ធចេញហើយក៏អពីវរិលទៅកាន់ប្រជាបរតគេប្រសិទ្ធណែអ្នកលោះប្រសិទ្ធឬក៏ឲ្យតម្លើងថ្លៃប្រេងរបស់យើងគឺមិនឡើងថ្លៃទេសម្រាប់ការប្រឆេះនៅតាមគេអថានោះគេអថាតាមបណ្ដាកន្លែងតែមានប្រសិទ្ធភ្លើងតែប្រមាណគឺអនុញ្ញាតឲ្យប្រឆេះប្រសិទ្ធភ្លើងតែមុននេះយើងឲ្យពលុតដើម្បីជៀសវាងបង្កផលប៉ះពាល់លើបរិស្ថានអូខេដល់យើងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការផ្គត់ផ្គង់អគ្គិសនីក៏ប៉ុន្តែឆ្នាំនេះគឺការប្រែប្រួលអាកាសធាតុនាំមកនូវការខ្វះទឹកតាមអាងសម្រាប់ការរុញទូបរុញទូបសោកស្ដាយដែលខ្ញុំបដិងថាថ្ងៃនេះវ៉ារីអគ្គិសនីកំចាយបច្ចេកបានប្រមាណមេហ្គាវ៉ាត់ព្រោះកសាបានដែលទទួលខុសត្រូវលើបញ្ហាហ្នឹងចាប់ជួរអ្នកតន្ត្រីដែរបាន54មេហ្គាវ៉ាត់បានមកដល់ហើយតែរដ្ឋាភិបាលមួយមក54មេហ្គាវ៉ាត់នៃ194នៅលើ194តែរត់បានតែ6ម៉ោងទៀតនេះជាបញ្ហាធ្ងន់ធ្ងរឥឡូវយើងគ្រាន់តែគិតប៉ុណ្ណេះចុះ54លើ194អញ្ចឹងតើយើងត្រូវបាត់អស់ប៉ុន្មានយើងត្រូវបាត់អស់144មេហ្គាវ៉ាត់144មេហ្គាវ៉ាត់បាត់ច្រើនណាស់អាហើយក៏រត់បានតែ6ម៉ោងទៀតរត់បានតែ6ម៉ោងទេក្នុងមួយថ្ងៃយើងគិតមើលបាត់អស់ទៀតអញ្ចឹងទេអាអ្នកវិភាគ1ភាគ4ទៀតហើយប្រយ័ត្នផ្ទះបាច់ប្រយ័ត្នផ្ទះបាច់ហាញ់ប្រឹងណាស្ថានភាពបែបហ្នឹងក្រន់តែវ៉ារីអគ្គិសនីមួយនេះមួយបាត់ដល់ទៅ100 150 144មេហ្គាវ៉ាត់អញ្ចឹងបើវ៉ារីអគ្គិសនីទាំងអស់បាត់ខ្លះ50ខ្លះ100យ៉ាងដូចនេះវា400នឹងវាលោកខែភាសាយើងសល់អគិសនីខែភាសាយើងសល់អគិសនីដល់ខែ5យើងបញ្ហានឹងចេញបាទអញ្ចឹងបានឥឡូវនេះយើងចាប់ប្រាំបើក៏មានការវិនិយោគបញ្ហាជួបបន្ថែមនិងបញ្ហាអង្កាសសម្រាប់ហើយនឹងការគ្រប់គ្រងអគិសនីដោយប្រើប្រាស់ធម្មពលព្រះអាទិត្យ
ព្រះអាទិត្យកុំស្អីឡើងពោះអ្នកឯងមើលមកហ៊ុនសែនដោយកែវព្រៃអាក្រក់ប្រយ័ត្នផ្ទះបាញ់ប្រយ័ត្នផ្ទះបាញ់ខ្ញុំមិនចង់និយាយទេក៏ប៉ុន្តែវាចេញមកវិភាគរបៀបនេះវាចេញមកវិភាគរបៀបឥឡូវចេះអានេះបើយើងស្គាល់វាអាផ្ទះហ្នឹងទៅកាត់ភ្លើងបងកាត់ភ្លើងអាផ្ទះហ្នឹងបងកុំអីកាត់អាផ្ទះហ្នឹងហើយឲ្យទុតច្រឡោះអើកុំអីព្រើមើលឯងហាមើលអានេះវិភាគទៅកាត់ភ្លើងអាផ្ទះហ្នឹងមើលមើលដើម្បីឲ្យដឹងថាវាខ្វះអគ្គិសនីមិនមែនយកហេតុផលដើម្បីនឹងធ្វើវារីអគ្គិសនីវាថាយើងហ្នឹងធ្វើឲ្យដាច់ភ្លើងដើម្បីបង្កើតលេះបង្កើតវារីអគ្គិសនីជុកដៃជុកវាវាដោយអ៊ូហែតពេកវាអាចុត្តធម៌មើលពួកឯងសម្លឹងមើលមកយើងណាឲ្យមានពាក់វ៉ែនតាឲ្យវាស្មើភាពតិចមើលកុំអាក្រោះជួជាតិដោយសារពួកឯងអាក្រោះនឹងហើយបានពួកឯងវាចឹងវាលាយមិនដែលឈ្នះហើយវាតែតែចាញ់ហើយចាញ់ហើយបកកហេតុតែជាមួយគេនឹងហ្នឹងហើយហើយដល់ទៅពេលគេធ្វើថាគេនឹងគឺប្រាច់ការប្រាច់ការហើយចូលបងឯងធ្វើចឹងមិនហើយគេមិនហើយគេធ្វើវិញចឹងណាហ្វ្រេមបត់អាហ្នឹងយើងលើកពីម្សិលមិញយើងលើកថាយីពួកអាអ្នកវិភាគស្អីគេនេះពួកអាឆ្កែប្រឆាំងស្អីគេនេះអានឹងពួកអាស៊ីស្រីហ្នឹងសម្ដេចមានណាហើយជួងកាលគ្មានអាណាវិភាកទេសម្ដេចអើយវាថាតែខ្លួនវាទេអាជនចាត់បុតហ្នឹងហើយវាសរសេរអញ្ចឹងទៅថាយោងតាមអ្នកវិភាកចាប់ពិតគ្មានទេវាហ្នឹងឯងអាស៊ីស្រីខ្លួនវាហ្នឹងគ្មានអាណាមកវិភាកឈួតអីជាមួយវាអញ្ចឹងទេបាទតែឥឡូវស្របពេលប្រឹកបាញ់ដែរសម្ដេចលោកបាននិយាយអះអាងម្ដងទៀតសារជាថ្មីលោកថាអូខេលោកនៅតែរក្សាជំហរដដែលប្រៃអរែងមិនធ្វើវិរិយអគិសនីទេអាយោឡយទោះជាយើងអត់យ៉ាងម៉េចដែរក៏នឹងប៉ាវប្រាស់ពីព្រោះបើនិយាយមែនតែទៅអរែងហ្នឹងបើតាមការសិក្សាគឺដូចជាបានតែ40មេហ្គាវ៉ាត់ទេវាតិចតួចណាស់ដូច្នេះខ្ជិលតំងទៅ40អីវ៉ាន់ហ្នឹងវាតូចអញ្ចឹងទុកជាតំបន់ហ្នឹងមួយឲ្យវាថ្ងៃក្រោយទៅយើងកសាងទៅជាកន្លែងទេសចរធម្មជាតិទៅជាស្អីស្អីទៅប្រហែលជាល្អប្រសើរជាងណាទុកមួយចុះអូខេឥឡូវស្ដាប់ប្រសាសម្ដេចតិចឲ្យរឿងអរ៉ៃនេះរឿងអរ៉ៃអរ៉ៃដាច់ខាតហើយអត់ឲ្យទៅទេអរ៉ៃកាប់ហើយអរ៉ៃគម្រោងដើមការសិក្សានៅជប៉ុននេះការសិក្សានៅជប៉ុនក៏ប៉ុន្តែយើងអត់ធ្វើអរ៉ៃទេអរ៉ៃខ្ញុំមិនព្រមមិនព្រមទេរឿងអរ៉ៃតើសាទុវាជាតំបន់សម្រាប់ផ្នែកអេកូទេសចរហើយត្រូវការពៀធនធានធម្មជាតិនៅតំបន់នោះតំបន់នោះខ្ញុំហើយជាអ្នកបានប្រកាសចេញ